បងប្អូនទាំងអស់គ្នាបច្ចុប្បន្នយើងកំពុងធ្វើការរៃអង្គាសបន្ថែមសម្រាប់គម្រោងសាងសង់បណ្ណាល័យមូលនិធិទី6គឺបណ្ណាល័យ Digital នគរធំ ដែលចំណាយទឹកប្រាក់សរុបប្រមាណជា4100ដុល្លារអាមេរិកដែលយើងសាងសង់ផ្ទាល់នៅទីនេះតែម្ដងគឺនៅភូមិស្រះស្រង់ខាងត្បូងសង្កាត់នគរធំក្រុងសៀមរាបខេត្តសៀមរាបដែលកំពុងដំណើរការសាងសង់នាពេលបច្ចុប្បន្ននេះយើងខ្ញុំទាំងអស់គ្នាក៏សូមអំពាវនាវការចូលរួមចំណែកពីសាធារណជន និងស្ថាប័នផ្សេងៗដើម្បីធ្វើឲ្យគម្រោងនេះប្រកបដោយភាពជោគជ័យ ថវិកាដែលយើងអឺសល់ពីបណ្ណាល័យរុនតាឯកយើងអាចយកមកអឺ make up នៅកន្លែងនេះមានន័យថាយើងអាចយកមកបង្កើតទៅជាកម្មវិធីមួយនៅទីនេះដើម្បីផ្ដល់ជាអត្ថប្រយោជន៍ជូនដល់កុមារកុមារនៅទីនេះខ្ញុំគិតថាពិតជាសំខាន់មែនទែនសម្រាប់ពួកគាត់បាទខ្ញុំមានតែប៉ុណ្ណឹងបាទសូមអរគុណសូមជម្រាបលា។